Radio Free Asia. ក្នុងគ្រាដែលវប្បធម៌ប្រចាំប្រទេសជាពិសេសខ្សែភាពយន្តនិងវីដេអូបរទេសកំពុងតែហូរចូលនិងរីកសាយភាយល្ខោនយីកេក៏ហាក់កំពុងតែខិតខំពង្រឹងខ្លួនត្រដររស់យ៉ាងត្រដាបត្រដួសដែរដែលគេមិនដឹងថាតើអាចរស់បានរហូតដល់ពេលណាជាឈុតមួយនៃទស្សនីយភាពល្ខោនយីកេរឿងមហាជ័យទេវីដែលត្រូវបានរៀបចំចងក្រងដឹកនាំសម្ដែងដោយសាស្ត្រាចារ្យមួយក្រុមនិងសម្ដែងដោយសិស្សានុសិស្សនៃសាលាមធ្យមសិក្សាវិចិត្រសិល្បៈម្នាក់ក្នុងចំណោមសាស្ត្រាចារ្យអ្នករៀបចំចងក្រងនិងដឹកនាំសម្ដែងលោកអ៊ុំវុទ្ធីសង្ខេបខ្លឹមសារនៃរឿងមហាជ័យទេវីយីកេយើងមានរយៈពេលខ្លីហើយប្រវត្តិសាស្ត្រមកកង់វាមានតូច5ឆ្នាំ10ឆ្នាំអញ្ចឹងយើងធ្វើឆាកប្រឡូកមួយឲ្យអ្នកមើលនឹងគិតថាបរិយាកាសដែលព្រះនាងជ័យរាជទេវីកំពុងរងទុក្ខនឹងគឺការសម្លាប់គ្នាដណ្ដើមអំណាចសពបែបយ៉ាងអញ្ចឹងក្នុងនឹងមានព្រះនាងលោកនៅនឹងដែរលោកជាអ្នកទោសហើយទៀតអ្នកទោសរបស់ពួកអត់ក្នុងនោះអញ្ចឹងប្រវត្តិសាស្ត្រពិតយើងអត់ខ្លែងបន្លំទេប៉ុន្តែមកយើងមើលនឹងបើបូកជាឆ្នាំទៅវាបងដកមើលទៅឆ្នាំ1150ដល់82ហ្នឹងគឺយើងវឹកវរផ្ទៃក្នុងខ្លាំងមែនទែនបាទដោយសារតែរយៈពេលនៃការដំឡើងហ្នឹងវាជាឈុតឆាកយើងត្រូវការពេលវេលាសង្ខេបអញ្ចឹងយើងយកតែចំណុចឲ្យនឹងពោលបន្ថែមឲ្យអ្នកមើលយល់ក្រៅពីនេះលោកអ៊ុំវុធីនិងសាស្ត្រាចារ្យដតីទៀតព្រមទាំងសិស្សានុសិស្សរៀបរាប់អំពីឧបសគ្គក្នុងការអភិរក្សល្ខោនយីកេដែលពួកគេកំពុងតែប្រឈមភ្លើងដែលយើងសម្ដែងបាញ់មិញហ្នឹងមិនមែនជាលក្ខណៈបច្ចេកទេសសម្រាប់ Live on the stage ទេគឺថា Zero យើងប្រើភ្លើងគេយាមឡានយកមកដាក់ល្ខោនបាទហ្នឹងខ្ញុំសូមអធិស្ឋានដែរព្រោះយើងអត់ជំរឹះវាជាការពិតបើសិនជាអ្នកទស្សនាបានមកឃើញហើយគឺយើងមានអ្នកបច្ចេកទេសយើងមានគោលបំណងធ្វើភ្លើងទៅតាមដ្រាមរបស់យីកេយើងមានអង្ឹតមានភ្លឺមានមុខមានក្រោយមានថ្ងៃមានយប់គឺភ្លើងមិញគេហៅភ្លើងគេដាក់ចំផ្លូវហ្មងបើយើងអត់ជំរឿដោយសារទីតាំងយើងវាទំដោឯណាមួយជុំសិទ្ធសិល្បៈនេះដោច្រើនកន្លែងជាងគេបាទហើយអញ្ចឹងទេខ្ញុំសង្ឃឹមថានឹងមានការគ្រប់គ្រងហើយយកចិត្តទុកដាក់ថែមទៀតការបំពងសម្លេងអញ្ចឹងណាលោកឃើញហើយតិចមីក្រូស្រែកវងវាងអីវាសិតតែជារឿងយើងដឹងមុនថាវានឹងកើតឡើងដោយសារភាពខ្វះខាតប៉ុន្តែយើងមិនចោះញោមនឹងឧបសគ្គទាំងអស់ហ្នឹងឯងព្រោះយើងបានពាក់លីកន្លងមកហ្នឹងដើម្បីឲ្យការងារជំនាញហ្នឹងរស់នៅក្នុងមហាជនទស្សនិកជនតរៀងទៅផ្នែកយីកេផ្នែកបស័កផ្នែកលខោននិយាយគឺឃើញចោះគ្រាប់ពូចោះមួយឆ្នាំអញ្ចឹងបើយើងខំបណ្ដោះបណ្ដាលយើងខំធ្វើឲ្យមានទស្សនវិជ្ជាផ្លែកយើងដើម្បីយើងអូសទាញយើងស្រូបព្រលឹងយើងប្រមូលយើងជាត់ព្រលឹងខ្មែរនឹងឲ្យចូលមកក្នុងខ្លួនកូនខ្មែរម្នាក់ឲ្យយល់ថាអ្វីទៅជាអត្តសញ្ញាណរបស់ជាតិបាទគេស្គាល់ខ្មែរដោយសារអីមិនមែនស្គាល់ខ្មែរដោយសារយើងមានឡានល្អអីទេវាថាសំខាន់បំផុតគឺអរិយធម៌អរិយធម៌ប្រវត្តិសាស្ត្រជាតិខ្មែរ
ប្រាសាទអង្គរក្រសួងឬក៏ស្ថាប័ននានាសូមឲ្យជួយលើកស្ទួយវិស័យសិល្បៈនេះឡើងព្រោះអីវិស័យសិល្បៈនេះវិស័យសិល្បៈយីកេហ្នឹងសឹងតែលែងមានអ្នកលើកយកមកឲ្យភិកច្រើននៅតាមជនបទគេច្រើនតែមើលល្ខោនប្រាសាទឬក៏ល្ខោនអីផ្សេងអញ្ចឹងណាឬក៏របាំប្រពៃណីអីចឹងតាមប៉ុស្តិ៍តាមទូទស្សន៍គេប្រើច្រើនប៉ុន្តែចំណែកទម្រង់យីកេមួយគឺវាអាចនឹងថាចង់ផុតពូជហ៎អញ្ចឹងពួកខ្ញុំជាកូនខ្មែរមួយរូបដែរខ្ញុំត្រូវទោះបីជាខ្ញុំមិនមានថវិកាឬក៏អីច្អោះចាប៉ុន្តែបើនិយាយឧទាហរណ៍ដូចថាក្តោងនៃយីកេមួយអញ្ចឹងខ្ញុំអាចពលីខ្លួនធ្វើជាកណាត់ដើម្បីធ្វើជាក្តោងឲ្យយីកេទៅមុខទៀតໄ្វបិទជាកណាត់ហ្នឹងពលីទៅមិនបានធំប៉ុន្តែក៏អាចជួយបានខ្លះដែរបាទមួយឯងទាំងអស់ជាអ្នកបំផ្លាញមហាជនទៅទៅអីទៅទេពូបងកាគូខាត់បាត់បង់របស់ខ្មែរមកវិញជាដាច់ខាតអោយមានតែនាំមកវិញតែអីលោកទីតោះអាចជួយនេះទៅវិញចុះឆ្លើយតបចំពោះបញ្ហានេះរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈអ្នកស្រីភឿងសកលណាអំពាវនាវឲ្យយុវជនចំនួនក្រោយយកចិត្តទុកដាក់ឲ្យបានខ្លាំងក្នុងការថែរក្សាវប្បធម៌ជាតិយើងមិនមែនបដិសេធអ្វីដែលជាសកលភូមិកម្មនៅក្នុងការរីកចម្រើនទេក៏ប៉ុន្តែមុននឹងស្គាល់បរទេសមុននឹងស្គាល់គេត្រូវស្គាល់ខ្លួនឯងជាមុនសិនដូច្នេះបើសិនជាយើងជាកូនខ្មែរមួយអត់ទាន់ដែលស្គាល់អីជារបាំខ្មែរអត់ទាន់ស្គាល់អីដែលជាល្ខោនខ្មែរចម្រៀងខ្មែរអត់ដឹងពរោះអីជារបបខ្មែរទៅចាប់ដើមឡើងពរោះរបស់គេតែម្ដងថ្ងៃណាមួយអានឹងវានឹងធ្វើឲ្យយើងលំបាកខ្លួនឯងវិញអ្នកស្រីមានប្រសាសន៍បន្ថែមថាក្រសួងទទួលស្គាល់នៅសក្តានុពលរបស់សិស្សានុសិស្សនិងកង្វះខាតដែលពួកគេកំពុងតែជួបប្រទះដូច្នេះយើងត្រូវពិនិត្យមើលតើខ្វះខាតកន្លែងណាលំបាកកន្លែងណាហើយតើមានសក្តានុពលខ្លាំងកន្លែងណាដើម្បីយើងជំរុញខ្លាំងទៀតហើយយើងនឹងខិតខំជួយជាសម្ភារៈជាស្មារតីជាអ្វីទាំងអស់ដែលក្រសួងអាចជួយបានដើម្បីឲ្យសាលានោះវាមានដំណើរការល្អទៅមុខទោះយ៉ាងណាក្តីការដោះដូរពីទីតាំងចាស់មកទីតាំងថ្មីនៅតែជាផ្នែកមួយនៃឧបសគ្គដែលក្រុមសាស្ត្រាចារ្យនិងសិស្សានុសិស្សនៃសាលាមធ្យមសិក្សាវិចិត្រសិល្បៈតែងតែលើកយកមកនិយាយខ្ញុំបាទអួនឈិន What You Are Z Series រាយការណ៍ពីរាជធានីភ្នំពេញរីយ៉ូអូហាណាចា